ទូតសិកជនតកតងទៅនឹងការចូលរួមប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយក្នុងនោះមន្ត្រីនៃអង្គភាពប្រឆាំងអំពើពុករលួយហៅកាត់ថា ACU គឺបានលើកទឹកចិត្តទៅដល់ប្រជាពលរដ្ឋនិងជាពិសេសគឺយុវជនគួររាយការណ៍មកកាន់ ACU ប្រសិនបើជួបប្រទះអំពើពុករលួយការរាយការណ៍នេះគឺជាការចូលរួមចំណែកក្នុងការប្រឆាំងអំពើពុករលួយដើម្បីឲ្យសង្គមមានភាពស្អាតស្អំលោកស្រីសុកសុផានីប្រធានក្រុមទី1នៃយុទ្ធនាការផ្សព្វផ្សាយទិវាជាតិអន្តរជាតិប្រយុទ្ធប្រឆាំងអំពើពុករលួយ9ធ្នូឆ្នាំ2024នៅថ្ងៃទី21ខែវិច្ឆិកានេះបានបន្តដឹកនាំក្រុមការងារផ្សព្វផ្សាយពីចំណេះដឹងនិងការប្រឆាំងអំពើពុករលួយដល់លោកគ្រូអ្នកគ្រូសិស្សនៅវិទ្យាល័យជាស៊ីមបឹងកេងកងស្ថិតនៅក្នុងរាជធានីភ្នំពេញក្នុងពេលជួបផ្សព្វផ្សាយយុទ្ធនាការខាងលើលោកស្រីសុកសុផានីបានលើកទឹកចិត្តដល់លោកគ្រូអ្នកគ្រូសិស្សនិងប្រជាពលរដ្ឋចូលរួមប្រឆាំងអំពើពុករលួយដើម្បីលើកកម្ពស់ប្រសិទ្ធភាពសេវាគ្រប់បែបយ៉ាងឲ្យរក្សាបាននូវភាពស្អាតស្អំនិងយុត្តិធម៌លោកស្រីបន្តថាការរាយការណ៍មកអង្គភាព ACU អាចធ្វើទៅបានតាមរយៈទូរស័ព្ទទៅកាន់លេខ1282ដោយឥតគិតថ្លៃហើយអាចសរសេរពាក្យបណ្ដឹងដាក់តាមប្រអប់របស់ប្រអប់សររបស់អង្គភាពប្រឆាំងអំពើពុករលួយនៅមហាវិថីព្រះមនីវងនិងមហាវិថីព្រះនរោត្តមជាដើមក្នុងនាមខ្ញុំជាមន្ត្រីអង្គភាពឆាំងពើពុកលួយនាងខ្ញុំសូមអំពាវនាវក៏សូមធ្វើការលើកចិត្តដល់សិស្សានុសិស្សទាំងអស់ដែលជាទំពាំងស្នងរុស្សីនិងប្រជាពលរដ្ឋសាធារណជនមហាជននៅក្នុងប្រទេសកម្ពុជាទាំងមូលសូមឲ្យគាត់ស្រឡាញ់ភាពស្អាតស្អំយុត្តិធម៌សមធម៌សិទ្ធិស្មើភាពគ្នាឲ្យគាត់ស្អប់អំពើពុករលួយមិនចូលចិត្តអំពើពុករលួយក្នុងករណីមានអំពើពុករលួយនៅទីកន្លែងណាគាត់អាចធ្វើការរាយការណ៍មកអង្គភាពឆាំងអំពើពុករលួយតាមរយៈលេខទូរស័ព្ទ1282ដោយឥតគិតថ្លៃតាមលេខទូរស័ព្ទ023 221 653ឬមួយក៏សរសេរជាពាក្យបណ្ដឹងដាក់តាមរយៈប្រអប់សរដែលប្រអប់សរយើងមាននៅលើទីតាំងផ្លូវមហាវិថីនរោត្តមនិងមហាវិថីព្រះមនីវង្សគ្រូបង្រៀននិងសិស្សនៅវិទ្យាល័យជាស៊ីមបឹងកេងកងបានបដិញ្ញាថានឹងចូលរួមប្រឆាំងអំពើពុករលួយមិនឲ្យកើតមាននៅក្នុងសាលារៀននិងសង្គមជាតិឡើយការពាក់ព័ន្ធនៅអំពើប្រឆាំងអំពើពុករលួយនេះគឺធ្វើឲ្យយើងជាគ្រូហើយនិងសិស្សានុសិស្សនៅក្នុងនេះឲ្យដឹងថាតើអំពើពុករលួយមានអ្វីខ្លះណាដែលពាក់ព័ន្ធទៅនឹងអំពើពុករលួយដែលយើងហៅថាអីគេអំពើពុករលួយហ្នឹងបាទអញ្ចឹងអំពើពុករលួយនេះគឺមានទាំងអស់តាំងពីដូចជានៅក្នុងសាលាយើងនេះគឺយើងមិនត្រូវប្រព្រឹត្តអំពើអ្វីដែលខុសច្បាប់បាទដែលច្បាប់រដ្ឋបានកំណត់ណាបាទទាំងពេលវេលាទាំងការបង្រៀនបាទណាបាទជាពិសេសការបង្រៀននៅសាលាយើងនេះគឺមិនមានទេអារឿងដូចថាអំពើពុករលួយហ្នឹងបាទបាទសម្រាប់ខ្ញុំនៅពេលដែលអង្គភាពប្រឆាំងអំពើពុករលួយហៅកាត់ ACU បានមកផ្សព្វផ្សាយអំពីការប្រឆាំងអំពើពុករលួយខ្ញុំពិតជាមានអារម្មណ៍សប្បាយរីករាយខ្លាំងមែនដែលបានដឹងនៅការប្រយុទ្ធប្រឆាំងទៅនឹងអំពើពុករលួយដែលអាចនឹងកើតមានក្នុងប្រទេសនៅពេលដែលមានអំពើពុករលួយខ្ញុំអាចនឹងរាយការណ៍ទៅកាន់អង្គភាព ACU ឬមួយក៏សមត្ថកិច្ចអំពីអំពើពុករលួយសម្រាប់ខ្ញុំបញ្ញាថានឹង
មិនប្រព្រឹត្តអំពើពុករលួយហើយនឹងជួយផ្សព្វផ្សាយអំពើពុករលួយហ្នឹងទៅដល់អ្នកដែលខ្ញុំបានស្គាល់និងមនុស្សទូទៅផ្សេងទៀតមិនថាញាតិមិត្តឬក៏ជាអ្នកគេទាំងអស់គូបញ្ជាក់ដែរថាអង្គភាពប្រឆាំងអំពើពុករលួយនឹងបន្តផ្សព្វផ្សាយយុទ្ធនាការទិវាជាតិអន្តរជាតិប្រយុទ្ធប្រឆាំងអំពើពុករលួយ9ធ្នូនៅតាមសាលារៀននិងទីប្រជុំជននានារហូតដល់ថ្ងៃទី9ខែធ្នូឆ្នាំ2024ដែលជាថ្ងៃប្រារព្ធទិវាក្នុងឆ្នាំនេះការប្រពៃទិវាជាតិអន្តរជាតិប្រយុទ្ធប្រឆាំងអំពើពុករលួយ9ធ្នូធ្វើឡើងក្រោមប្រធានបទសេវាសាធារណៈល្អរៀបស្រឡាញ់គ្រប់គ្រងដើម្បីចូលរួមប្រឆាំងអំពើពុករលួយប្រជាពលរដ្ឋត្រូវចូលរួមដូចជាកុំចូលរួមក្នុងសកម្មភាពអំពើពុករលួយជួយគាំទ្រដល់សកម្មភាពទាំងឡាយណាដែលប្រឆាំងអំពើពុករលួយណែនាំដល់សមាជិកគ្រួសារពីផលវិបាកនិងគុំឲ្យប្រព្រឹត្តអំពើពុករលួយនិងចូលរួមឃ្លាំមើលនិងរាយការណ៍អំពីអំពើពុករលួយទៅអង្គភាពពាក់ព័ន្ធនានា។